ចាជំរាបសួរសូមស្វាគមន៍មកកាន់មេរៀនទី3របស់យើងគឺប្រតិកម្មគីមីនិងលំនឹងគីមីចាអញ្ចឹងនៅក្នុងមេរៀនរបស់យើងថ្ងៃនេះថាតើប្រតិកម្មគីមីនិងលំនឹងគីមីនិងពិពណ៌នាយ៉ាងដូចម្ដេចចាអញ្ចឹងនាងខ្ញុំសូមបង្ហាញជូនទៅកាន់មាតិកាដូចតទៅចាអញ្ចឹងមាតិការបស់យើងចំណុចទី1គឺយើងនឹងធ្វើការសិក្សាអំពីចំនួនម៉ូលនិងចំនួនអាវ៉ូកាដ្រូចាទី2គឺសេចក្តីផ្ដើមទៅកាន់ប្រតិកម្មគីមីចាទី3គឺឧទាហរណ៍នៃប្រតិកម្មគីមីចាទី4គឺនិយាយអំពីការបង្កើតនៅសម័យកាលគីមីទី5គឺនិយាយអំពីប្រភេទនៃសម័យកាលគីមីចាអញ្ចឹងមុននឹងចូលដល់ខ្លឹមសារមេរៀននាងខ្ញុំសូមណែនាំពីគោលបំណងនៃការសិក្សាដូចតទៅចាគោលបំណងនៃការសិក្សាមេរៀននេះដែរគឺចុងបញ្ចប់នៃមេរៀនចង់ឲ្យអ្នកទាំងអស់គ្នាចេះកំណត់ថាតើប្រតិកម្មគីមីគឺជាអ្វីទី2ឲ្យយើងចេះអនុវត្តវិធានមួយចំនួននៃការសរសេរសម័យកាលគីមីទី3គឺការកំណត់នៃប្រភេទគីមីចាអញ្ចឹងដោយដែលបានរៀបរាប់មកនៅក្នុងគោលបំណងនៃការសិក្សានេះនាងខ្ញុំសូមចូលទៅកាន់មាតិកានៃមេរៀនរបស់យើងចាអញ្ចឹងទី1គឺយើងនឹងសិក្សាអំពីម៉ូលនិងចំនួនអាវ៉ូកាដ្រូចាអញ្ចឹងអ្នកទាំងអស់គ្នាច្បាស់ជាធ្លាប់ឮមកហើយពីវិទ្យាល័យថាតើអ្វីគឺជាម៉ូលហើយចំនួនអាវ៉ូកាដ្រូគឺជាអ្វីចាអញ្ចឹងមុននឹងចូលទៅដល់លម្អិតទៅលើម៉ូលនិងអាវ៉ូកាដ្រូនាងខ្ញុំសូមណែនាំទៅកាន់អាតូមបន្តិចសិនចាអាតូមគឺជាវត្ថុតូចមិនគួរឲ្យជឿគឺមានន័យថាវាតូចខ្លាំងមែនតើហើយម៉ាស់របស់វានឹងតូចពេកយើងអាចប្រើຂណាតវាស់លើតុល្យភាពរបស់វាធម្មតាបានទេចាអញ្ចឹងគីមីវិទ្យាបានរាប់អាតូមដោយថ្លឹងទម្ងន់អញ្ចឹងយើងដឹងថាម៉ាស់អាតូមគេគិតយ៉ាងម៉េចចាអញ្ចឹងម៉ាស់អាតូមគឺគេគិតជាមធ្យមភាគអញ្ចឹងយើងអាចរាប់អាតូមដោយកំណត់នៅឯកតាមួយដើម្បីតំណាងអាតូមមួយចំនួនធំនៅក្នុងតារាងខួបផងដែរចាអញ្ចឹងនៅក្នុងនេះដែរថាតើអ្នកគីមីវិទ្យាប្រើរង្វាស់យ៉ាងដូចម្ដេចដើម្បីវាស់នៅចំនួនម៉ូលតាមពិតទៅបើយើងនិយាយអំពីចំនួនម៉ូលវាខុសពីការរាប់នៃប្រភេទផ្លែឈើឬក៏វត្ថុមួយចំនួននៅជុំវិញខ្លួនយើងចាអញ្ចឹងយើងមិនអាចប្រើប្រភេទជាការរាប់ដូចជាការយើងរាប់ផ្លែឈើមួយតបមួយភ្លូនអីបានទេនៅក្នុងនេះគឺទាមទារឲ្យអ្នកទាំងអស់គ្នាប្រើវិធីនៅក្នុងការវាស់នៅរង្វាស់ຂណាតរបស់ម៉ូលចាអញ្ចឹងតើគីមីវិទូប្រើយ៉ាងដូចម្ដេចគីមីវិទ្យាគេមិនអាចរាប់ចំនួនអាតូមជាចំនួនឡូជារ៉ាមចាស់ជារ៉ាមដូចយើងរាប់ជាกระดาษរ៉ាមបានទេព្រោះវាតូចមែនតើអញ្ចឹងថាតើគេរាប់វាដោយប្រើຂណាតយ៉ាងដូចម្ដេចចានៅក្នុងនេះគីមីវិទូមិនអាចរាប់ដោយការដែលគេរាប់ផ្លែឈើចំនួនតបឬក៏រាប់នៅប្រភេទกระดาษដែលយើងហៅថា1រ៉ាម2រ៉ាមបានទេអញ្ចឹងនៅក្នុងនេះដែរដូចគ្នាអាតូមក៏គេមិនអាចប្រើនៅវិធីរាប់បែបនឹងប្រើដើម្បីរាប់អាតូមនៅក្នុងមន្ទីរពិសោធន៍បានដែរចាអញ្ចឹងថាតើអាតូមត្រូវបានគេរាប់ឡើងយ៉ាងដូចម្ដេចចាអញ្ចឹងយើងក៏លេចមើលទៅលើរូបភាពរបស់យើងអញ្ចឹងនៅក្នុងនេះដែរអ្នកគីមីវិទូឬក៏អ្នកគីមីវិទ្យាបានប្រើប្រាស់ຂណាតម៉ូលដើម្បីវាស់ឬក៏រាប់នៅឯកតារបស់អាតូមចាអញ្ចឹងយើងមើលទៅលើຂណាតរបស់អាតូមដែលគេរាប់បានថាជាចំនួននៃអាវ៉ូកាដ្រូចាអញ្ចឹងនៅក្នុងនេះដែរគឺជាការបង្ហាញថាតើ1ម៉ូលរបស់អាតូមស្មើនឹងប៉ុន្មានចាអញ្ចឹងយើងឃើញហើយ1ម៉ូលអាតូមគឺស្មើនឹង 6.0.22 គុណនឹង10ស្វ័យគុណ23អាតូមចុះ1ម៉ូលរបស់ម៉ូលេគុលវិញចាដោយឡែក1ម៉ូលរបស់ម៉ូលេគុលក៏ស្មើនឹង 6.022 គុណនឹង10ស្វ័យគុណ23ម៉ូលេគុលដែរចាហើយ1ម៉ូលរបស់អ៊ីយ៉ុងក៏ស្មើនឹង 6.022 គុណនឹង10ស្វ័យគុណ23អ៊ីយ៉ុងផងដែរចាអញ្ចឹងនៅក្នុងនេះដែរអ្វីដែលសំខាន់អ្នកទាំងអស់គ្នាត្រូវស្គាល់លេខអាតូមចាអញ្ចឹងតើលេខអាតូមនៃធាតុយើងមើលយ៉ាងដូចម្ដេចហើយដូចម្ដេចដែលហៅថាលេខអាតូមនៃធាតុចាអញ្ចឹងនៅក្នុងនេះតើយើងធ្វើម៉េចទើបដឹងថានៅក្នុងអាតូមនីមួយៗមាននៅចំនួនអាវ៉ូកាដ្រូចាអញ្ចឹងយើងក៏លេខមើលទៅលើសូដ្យូមរបស់យើងចានៅក្នុងនេះដែរគឺពិពណ៌នាថាតើនៅក្នុងម៉ាស់របស់អាតូមនៃធាតុមួយដែលគិតជាក្រាមគឺមាននៅចំនួនអាវ៉ូកាដ្រូនៃ
atom របស់ធាតុនោះហើយត្រូវបានគេហៅវាថាជា mass mole នៃធាតុចាអញ្ចឹង mass mole នៃធាតុយើងតាំងដោយ m ចា m ធំចាអញ្ចឹងខាងក្រោមនេះគឺជាឧទាហរណ៍នៃ mass mole របស់សូដ្យូមចាអញ្ចឹងសង្ខេបមកវិញថាតើចំនួន Avogadro គេសម្គាល់យ៉ាងដូចម្ដេចនៅក្នុងនេះដែរគឺ mass របស់ atom គឺជាការបង្ហាញអំពី mass នៃធាតុមួយវាខុសគ្នាសម្រាប់ធាតុនីមួយៗចាអញ្ចឹងនៅក្នុងនេះដែរគឺ1 mass mole ស្មើនឹង mass atom នៃធាតុមួយដែលគិតជាក្រាមហើយ mass mole នៃធាតុនីមួយៗនៅក្នុងតារាងទាំងអស់មានចំនួន atom Avogadro ដូចគ្នាចាអញ្ចឹងនៅខាងក្រោមនេះគឺគេប្រាប់ថា1 mol នៃ atom គឺស្មើនឹង 6.022 ក៏នឹង10 គុណ 23 atom ចាអញ្ចឹងនៅក្នុងនឹងដែរយើងអាចប្រើទំនាក់ទំនងនេះដើម្បីធ្វើការសន្ទនារវាងចំនួន atom mass និង mol ដើម្បីបង្ហាញចាដោយតែបានរៀបរាប់នៅចំនួន Avogadro និង mol ដូចខាងលើអញ្ចឹងខ្ញុំសូមណែនាំទៅកាន់សេចក្តីផ្ដើមនៃប្រតិកម្មគីមីចាតើអ្វីទៅដែលហៅថាប្រតិកម្មគីមីអ្នកណាដឹងចាប្រតិកម្មគីមីគឺជាប្រតិកម្មមួយដែលចំណងរវាងអាតូមត្រូវបានបំបែកនៅក្នុងអង្គធាតុប្រតិកម្មឬសមាសធាតុដើម្បីបង្កើតជាសមាសធាតុថ្មីដែលយើងស្គាល់ថាជាអង្គធាតុកកើតឬក៏ផលិតផលកកើតចាអញ្ចឹងរូបភាពខាងក្រោមនេះគឺបង្ហាញអំពីប្រតិកម្មគីមីចាអញ្ចឹងរាល់ធាតុទាំងអស់នេះគឺវានៅពេលដែលវារងនៅប្រតិកម្មគីមីធ្វើឲ្យភាពរូបរបស់វាមានការប្រែប្រួលចាអញ្ចឹងនៅក្នុងនឹងដែរថាតើប្រតិកម្មគីមីកើតឡើងយ៉ាងដូចម្ដេចចាអញ្ចឹងប្រតិកម្មគីមីគឺកើតឡើងពីការចូលរួមនៃអង្គធាតុប្រតិករប្រតិកម្មជាមួយគ្នាបង្កើតបានទៅជាផលិតផលកកើតចាឬក៏អង្គធាតុកកើតអញ្ចឹងយើងមើលឧទាហរណ៍របស់យើងនៅក្នុងប្រតិកម្មកកើតនៃទឹកចាគឺបានអំពីប្រតិកម្មរវាងឧស្ម័នអ៊ីដ្រូសែនដែលមានប្រតិកម្មជាមួយឧស្ម័នអុកស៊ីសែនគឺវាមានប្រតិកម្មជាមួយគ្នាដែលយើងស្គាល់វាថាជាអង្គធាតុប្រតិករហើយវាផលិតបានទៅជាអង្គធាតុកកើតmolecule ទឹកដែលយើងស្គាល់ថាជាអង្គធាតុកកើតឬក៏ជាផលិតផលចាអញ្ចឹងដោយតែបានណែនាំខាងលើនៅពេលនេះនាងខ្ញុំសូមទាញទៅកាន់សមីការគីមីចាអញ្ចឹងនៅក្នុងនឹងដែរប្រតិកម្មគីមីវាទាក់ទងនឹងការសរសេរនៅសមីការអញ្ចឹងសួរថាអ្នកទាំងអស់គ្នាស្គាល់ទេថាតើអ្វីទៅជាសមីការគីមីស្គាល់ទេចាសមីការគីមីគឺជាសមីការពណ៌នាអំពីប្រភេទនៃអង្គធាតុប្រតិករនិងអង្គធាតុកកើតនិងបរិមាណដែលតាក់ទងរបស់វានៅក្នុងប្រតិកម្មចាអញ្ចឹងឧទាហរណ៍ខាងក្រោមគឺជាប្រតិកម្មនៃអង្គធាតុប្រតិករដែលមានអាលុយមីញ៉ូមមានប្រតិកម្មជាមួយនឹងឧស្ម័នអុកស៊ីសែនវាផលិតបានអាលុយមីញ៉ូមអុកស៊ីតចាហើយនៅក្នុងនេះដែរការតាំងនៅភាពរូបនៃរូបធាតុរបស់យើងអាចតាំងបានជា solid ចាអញ្ចឹង solid គឺយើងអាចសរសេរអក្សរ S gas យើងអាចសរសេរអក្សរ Gហើយមួយទៀត liquid គឺយើងអាចសរសេរអក្សរ L ដែលតាំងដោយភាពរូបនៃសមាសធាតុចាខាងក្រោមនេះគឺជានិមិត្តសញ្ញាទូទៅដែលអ្នកទាំងអស់គ្នានឹងឃើញនៅសម្រាប់ការប្រើប្រាស់នៅក្នុងការសរសេរសមីការគីមីចាអញ្ចឹងសញ្ញាបូកគឺមានន័យថាវាប្រតិកម្មជាមួយគ្នាចាសញ្ញាព្រួញគឺវាបង្ហាញអំពីការខណ្ឌចែករវាងអង្គធាតុប្រតិករនិងអង្គធាតុកកើតដែលផលិតបានទៅជាផលិតផលចា S ដែលយើងស្គាល់ថាជា solid state មានន័យថាវាស្ថិតនៅក្នុងភាពរូបរឹងចា L liquid វាស្ថិតនៅក្នុងភាពរូបរាវ gas គឺវាស្ថិតនៅក្នុងភាពរូបជាឧស្ម័នហើយ AQ ដែលយើងហៅវាថាជា aqueous solution ដែលវាស្ថិតនៅក្នុងភាពរូបនៅក្នុងជាប្រភេទ solution ដែលរលាយនៅក្នុងទឹកចាហើយមួយទៀតគឺ delta ដែលសំដៅទៅលើកម្ដៅចាអញ្ចឹងនៅក្នុងការសរសេរសមីការគីមីនេះដែរគឺអ្នកទាំងអស់គ្នាអាចសរសេរបាននៅក្នុងទម្រង់ជាសមីការជាពាក្យឬក៏សមីការជានិមិត្តសញ្ញាចាអញ្ចឹងខាងក្រោមនេះជាឧទាហរណ៍ដែលអ្នកទាំងអស់គ្នាអាចសរសេរបាននៅក្នុងការសរសេរសមីការជាពាក្យចាអញ្ចឹងនៅក្នុងប្រតិកម្មសមីការជាពាក្យរបស់យើងនៅក្នុងប្រតិកម្មរបស់ឧស្ម័នមេតានជាមួយនឹងឧស្ម័នអុកស៊ីសែនបង្កើតបានទៅជាឧស្ម័នកាបូនឌីអុកស៊ីតនិងទឹកចាអញ្ចឹងខាងលើគឺជាការបង្ហាញអំពីសមីការជាពាក្យហើយខាងក្រោមគឺជាសមីការដែលសរសេរដោយនិមិត្តសញ្ញាចានៅក្នុងនេះដែរថាតើយើងសម្គាល់អង្គធាតុប្រតិករនិងអង្គធាតុកកើតយ៉ាងដូចម្ដេចចាអញ្ចឹងអ្នកទាំងអស់គ្នាអាចសម្គាល់បានពីអង្គធាតុប្រតិករនិងអង្គធាតុកកើតដោយខណ្ឌសញ្ញាព្រួញអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាឃើញពីក្រោយសញ្ញាព្រួញដែលនៅខាងឆ្វេងដៃវាគឺជាអង្គធាតុប្រតិករហើយនៅពេលដែលវានៅខាងមុខសញ្ញា
ព្រួញឬក៏នៅខាងស្ដាំដៃវាគឺជាអង្គធាតុកកើតចាអញ្ចឹងអាហ្នឹងគឺបង្ហាញអំពីទិសដៅនៃអង្គធាតុប្រតិករហើយនិងអង្គធាតុកកើតដែលអ្នកទាំងអស់គ្នាអាចស្គាល់ហើយងាយស្រួលនៅក្នុងការសរសេរសម័យការគីមីចានៅក្នុងសម័យការគីមីនេះផងដែរបើយើងនិយាយទៅគឺលក្ខណៈនៃការសរសេររបស់វាគឺកាលណាអាតូមដូចគ្នាដែលមានវត្តមាននៅក្នុងប្រតិកម្មគីមី2ពេលចាប់ផ្ដើមនិងពេលបញ្ចប់បរិមាណរូបធាតុនៅក្នុងប្រព័ន្ធមិនផ្លាស់ប្ដូរទេចាអញ្ចឹងអាហ្នឹងគឺតកតងទៅនឹងច្បាប់រក្សារូបធាតុចាច្បាប់រក្សារូបធាតុគឺគេបាននិយាយអញ្ចឹងតោះនេះចាអញ្ចឹងលក្ខណៈនៃសម័យការគីមីចាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវស្គាល់ដែរថាតើលក្ខណៈផ្សេងៗនៃសម័យការគីមីយើងសម្គាល់យ៉ាងដូចម្ដេចទី1នោះគឺសម័យការត្រូវតែកំណត់ឲ្យអង្គធាតុដែលគេស្គាល់ចាទី2សម័យការត្រូវតែមានរូបមន្តត្រឹមត្រូវសម្រាប់អង្គធាតុប្រតិករនិងអង្គធាតុកកើតឬផលិតផលទី3ច្បាប់រក្សារូបធាតុត្រូវប្រើនៅក្នុងប្រតិកម្មគីមីនេះចាអញ្ចឹងនេះគឺជាវីដេអូដែលបង្ហាញអំពីប្រតិកម្មគីមីចាអញ្ចឹងថាតើការសរសេរសម័យការនៃប្រតិកម្មគីមីសរសេរយ៉ាងដូចម្ដេចអញ្ចឹងសូមមើលការបង្ហាញបន្ថែមទៅនៅក្នុងវីដេអូនេះចាChemical equations can sometimes look a bit daunting, especially when there are lots of different compounds and state symbols involved. But fear not, to help in this lesson about chemical equations. Quite simply, a chemical equation shows the overall chemical change of reactants into products. It's a bit like a detailed cooking recipe, but where all the ingredients and all the products are written down, even the ones you can't necessarily see. The reactants are what you start with, and the products are what are formed. There are two ways of writing chemical equations, word equations and symbol equations. When they are written, both types show the reactants on the left of an arrow and the products on the right. The arrow is there to show that the reaction is irreversible. If you like, it shows the direction of the reaction and that it is one way. A bit like a one-way street. You can't reverse along a one-way street, and you can't reverse an irreversible reaction. Let's look at a word equation. This is a way of summarising a chemical reaction. For example, the neutralisation of hydrochloric acid with sodium hydroxide. We would write sodium hydroxide plus hydrochloric acid, then the arrow, sodium chloride plus water. The plus sign indicates that there is more than one reactant or product on each side of the equation, and you'll note that the reactants are on the left and the products are on the right. We've also written this all on a single line. It makes it a lot easier to read this way. So when you write your equations, try to keep all of the information on a single line. If you can't, then the arrow becomes an important separator. The rule of reactants on the left and products on the right still applies, because if not, the equation can become a jumbled mess. A clearly written equation is always easier to understand. A word equation provides a good summary, but a symbol equation provides more information. It shows more detail and allows us to see how many atoms and molecules are involved in each reaction. So if we look at the neutralisation equation again, the symbol equation is written NaOH plus HCl as the reactants, then an arrow to indicate the irreversible reaction, which gives NaCl plus H2O as the products. The little letters in brackets are state symbols. They show the state of matter of each product and reactant, and this is covered in more detail in our lesson, State Symbols in Chemical Equations. There are occasions where a reaction is reversible due to the changes in the surroundings, for example pressure, concentration, pH and temperature. And where this is the case, we draw a double arrow made of two half arrows pointing in opposite directions. And this indicates that the reaction can go either way. The formation of ammonia from nitrogen and hydrogen is an example of a reversible reaction. And the key thing here is that you recognise the reversible reaction by the double arrows. And you'll note some numbers in front of the hydrogen and ammonia formulae, and these are there to make the equation balance. You can find out more about this in our balancing equations lesson. And so to summarise, a chemical equation shows the overall chemical change of reactants into products.
We usually write reactants on the left of the arrow and products on the right. A single arrow means that the reaction is irreversible, and two oppositely pointing half arrows means the reaction is reversible. And that completes our overview of chemical equations. ចាអញ្ចឹងក្រោយពីអ្នកទាំងអស់គ្នាបានមើលវីដេអូច្បាស់ជាដឹងពីវិធីងាយនៅក្នុងការសរសេរសមីការគីមីហើយចាអញ្ចឹងនេះខ្ញុំសូមណែនាំបន្តទៅកាន់ចំណុចបន្ទាប់ចាអញ្ចឹងនៅក្នុងនឹងដែរគោលការណ៍នៃច្បាប់រក្សារូបធាតុសមីការត្រូវតែមានតុល្យភាពចាវាត្រូវតែមានចំនួនអាតូមនៃប្រភេទដូចគ្នាទាំងសងខាងចាមានន័យថាចំនួនអាតូមនៃអង្គធាតុកកើតហើយនឹងចំនួនអាតូមនៃអង្គធាតុប្រូតេកគឺត្រូវតែដូចគ្នានៅអង្គសងខាងចានៅក្នុងនេះដែរគឺជាឧទាហរណ៍នៃការសរសេរសមីការអញ្ចឹងនៅក្នុងការសរសេរសមីការរបស់យើងត្រូវមានការត្រួតពិនិត្យឲ្យច្បាស់ថាតើសមីការរបស់យើងមានលំនឹងហើយឬនៅចាអញ្ចឹងបើសិនជាអត់ទាន់មានលំនឹងទេយើងត្រូវតែថ្លឹងវាចាបើសិនជាយើងអត់ថ្លឹងវាទេវានឹងផ្អៀងអញ្ចឹងយើងក៏លេចមើលទៅលើរូបភាពខាងក្រោមចាអញ្ចឹងរូបភាពនៅខាងឆ្វេងវាផ្អៀងដោយសារតែសមីការហ្នឹងអត់មានលំនឹងទេចាដោយសារយើងអត់បានថ្លឹងចាខាងស្ដាំគឺវាមានលំនឹងដោយសារតែយើងបានថ្លឹងចាអញ្ចឹងដើម្បីឲ្យប្រកាសថាសមីការរបស់យើងសរសេរបានត្រឹមត្រូវគឺដាច់ខាតត្រូវតែថ្លឹងសមីការឲ្យមានលំនឹងចាខាងក្រោមនេះគឺជាការបង្ហាញអំពីប្រតិកម្មរវាងម៉ាញ៉េស្យូមនិងអុកស៊ីហ្សែនដើម្បីបង្កើតបានជាម៉ាញ៉េស្យូមអុកស៊ីតដែលវាជាអង្គធាតុដែលផលិតសម្រាប់បង្កើតនៅកម្មជ្រួចចាអញ្ចឹងនៅក្នុងនេះដែរយើងមើលទៅលើសមាមាត្ររបស់វាចាអញ្ចឹងសមាមាត្រនៅខាងឆ្វេងដៃគឺ2 1ហើយអង្គធាតុកកើតគឺ2អញ្ចឹងសមាមាត្រនៃចំនួនម៉ូលរបស់វាចាសមាមាត្រចំនួនម៉ូលនៅក្នុងធាតុនៃប្រតិកម្មរវាងម៉ាញ៉េស្យូមនិងអុកស៊ីហ្សែនចាអូខេនៅក្នុងការបង្កើតនៅប្រតិកម្មគីមីចាអ្នកគ្រូនឹងលើកឧទាហរណ៍អំពីប្រតិកម្មនៃប្រូប៉ានជាមួយនឹងអុកស៊ីហ្សែនដែលផលិតបានជាឧស្ម័នកាបូនឌីអុកស៊ីតនិងទឹកចាអញ្ចឹងយើងមើលទៅលើសមីការដែលមានលំនឹងរបស់យើងដែលគេឲ្យនៅខាងក្រោមហ្នឹងគឺយើងឃើញថាសមីការហ្នឹងគឺមានលំនឹងហើយចាអញ្ចឹងនៅពេលដែលសមីការមានលំនឹងហើយគឺយើងក៏លេខមើលទៅលើអ្វីដែលត្រូវកំណត់សម្គាល់នៅក្នុងនឹងថាតើមានអ្វីខ្លះឧទាហរណ៍ដូចជាចំនួនម៉ូលេគុលអញ្ចឹងចាអញ្ចឹងយើងក៏លេខមើលទៅលើចំនួនម៉ូលេគុលចាម៉ូលេគុលរបស់ប្រូប៉ានគឺមាន1ម៉ូលេគុលម៉ូលេគុលរបស់អុកស៊ីហ្សែនមាន5ម៉ូលេគុលម៉ូលេគុលរបស់កាបូនឌីអុកស៊ីតមាន3ម៉ូលេគុលរបស់ទឹកមាន4ចាដោយឡែកបើយើងក៏លេខមើលទៅលើអាតូមវិញអាតូមនៃធាតុនីមួយៗនៅដែលមាននៅក្នុងសមាសធាតុនីមួយៗឬក៏ម៉ូលេគុលនីមួយៗអញ្ចឹងយើងក៏លេខមើលទៅលើប្រូប៉ានចាប្រូប៉ានគឺមានអាតូមកាបូន3ហើយអាតូមអ៊ីដ្រូសែន8ដោយឡែកអុកស៊ីហ្សែនវិញគឺមាន10អាតូមនៃអុកស៊ីហ្សែនចាហើយចំពោះកាបូនឌីអុកស៊ីតវិញគឺមាន3អាតូមកាបូននិង6អាតូមអុកស៊ីហ្សែនហើយចំពោះទឹកវិញគឺមាន8អាតូមអ៊ីដ្រូសែន4អាតូមអុកស៊ីហ្សែនហើយដោយឡែកយើងក៏លេខមើលទៅលើម៉ូលវិញចាអញ្ចឹងចំនួនម៉ូលរបស់ប្រូប៉ានគឺមាន1ម៉ូលម៉ូលរបស់ម៉ូលេគុលអុកស៊ីហ្សែនមាន5ម៉ូលម៉ូលរបស់ឧស្ម័នកាបូនឌីអុកស៊ីតមាន3ម៉ូលនិងម៉ូលរបស់ម៉ូលេគុលទឹកគឺមាន4ម៉ូលចាអញ្ចឹងនៅក្នុងការគណនាគឺគណនាម៉ាស់ម៉ូលរបស់វាគឺយើងបូកម៉ាស់ម៉ូលរបស់វាគុណនឹងចំនួនម៉ូលទៅគឺយើងឃើញម៉ាស់របស់វាជាក្រាមហើយចាអញ្ចឹងដើម្បីដឹងអំពីចំនួនម៉ាស់របស់សមាសធាតុឬក៏ម៉ូលេគុលហ្នឹងគឺយើងធ្វើការបូកម៉ាស់វាបញ្ចូលគ្នាចាអញ្ចឹងនៅខាងក្រោមនេះគឺជាការបង្ហាញអំពីម៉ាស់ដែលគិតជាក្រាមនៃសមាសធាតុឬក៏ម៉ូលេគុលនៃធាតុនីមួយៗខាងក្រោមចាអូខេអញ្ចឹងដោយឡែកអ្នកទាំងអស់គ្នាបានដឹងពីវិធីនៅក្នុងការសរសេរសមីការហើយតើសមីការមានន័យយ៉ាងម៉េចគឺអ្នកទាំងអស់គ្នាបានដឹងដូចអ្នកគ្រូបានរៀបរាប់ខាងលើអញ្ចឹងឥឡូវអ្នកគ្រូសូមណែនាំពីប្រភេទនៃប្រតិកម្មគីមីវិញចាខាងក្រោមនេះគឺបង្ហាញពីប្រភេទផ្សេងៗនៃប្រតិកម្មគីមីអញ្ចឹងទី1គឺបង្ហាញអំពីប្រតិកម្មបន្សំទី2ប្រតិកម្មបំបែកទី3ប្រតិកម្មជំនួសទល់ទី4ប្រតិកម្មជំនួសទ្វេទី5គឺប្រតិកម្មរេដុកអូខេអញ្ចឹងនាងខ្ញុំសូមណែនាំទៅកាន់នៅប្រតិកម្មទី1គឺប្រតិកម្មបន្សំតើប្រតិកម្មបន្សំគឺជាអ្វីចាពាក្យបន្សំគឺមកពីពាក្យផ្សំត្រូវទេអញ្ចឹងប្រតិកម្មបន្សំគឺជាប្រតិកម្មមួយដែលធាតុ2ឬច្រើនឬសមាសធាតុនៃអង្គធាតុប្រតិកផ្សំដើម្បីបង្កើតជាសមាសធាតុមួយនៅអង្គធាតុកកើតចា
ចឹងខាងក្រោមនេះគឺជាឧទាហរណ៍នៃប្រតិកម្មបន្សំប្រតិកម្មបន្សំរបស់យើងពេលនេះគឺជាប្រតិកម្មរវាងសូយ៉ូមជាមួយនឹងក្លរ៉ូផលិតបានទៅជាអំបិលសម្លសូយ៉ូមក្លរ៉ូចាហើយមួយទៀតគឺជាប្រតិកម្មនៃកាល់ស្យូមអុកស៊ីតជាមួយទឹកបង្កើតបានទៅជាកាល់ស្យូមអ៊ីដ្រូស៊ីតចាអូខេឥឡូវនឹងខ្ញុំសូមណែនាំបន្តទៅប្រតិកម្មបំបែកចាថាតើប្រតិកម្មបំបែកគឺជាអ្វីប្រតិកម្មបំបែកគឺជាប្រតិកម្មមួយដែលសមាសធាតុបំបែកទៅជាសមាសធាតុងាយពីរឬក៏ច្រើនចាអញ្ចឹងយើងក៏លេខមើលទៅលើឧទាហរណ៍របស់យើងក្នុងនេះដែរគឺយើងមានម៉ូលេគុលទឹកចាអញ្ចឹងម៉ូលេគុលទឹករបស់យើងបំបែកបានទៅជាឧស្ម័នអ៊ីដ្រូសែននិងឧស្ម័នអុកស៊ីសែនចានេះហើយគឺជាប្រតិកម្មបំបែកចាជាបន្តនេះខ្ញុំសូមណែនាំទៅកាន់ប្រតិកម្មជំនួសទល់និងទ្វេចាអញ្ចឹងនាងខ្ញុំសូមណែនាំទៅកាន់ប្រតិកម្មជំនួសទល់តើប្រតិកម្មជំនួសទល់គឺជាអ្វីប្រតិកម្មជំនួសទល់គឺជាប្រតិកម្មជំនួសធាតុមួយសម្រាប់សមាសធាតុមួយផ្សេងទៀតអញ្ចឹងខាងក្រោមនេះគឺជាឧទាហរណ៍នៃប្រតិកម្មជំនួសទល់ចាអញ្ចឹងអ្នកទាំងអស់គ្នាឃើញហើយគឺម៉ាញ៉េស្យូមរបស់យើងគឺមានប្រតិកម្មជាមួយនឹងទង់ដែងសូលផាតហើយវាជំនួសដោយម៉ាញ៉េស្យូមចាប់យកសូលផាតដើម្បីបង្កើតបានជាម៉ាញ៉េស្យូមសូលផាតនិងទង់ដែងចាប្រតិកម្មជំនួសទ្វេតើប្រតិកម្មជំនួសទ្វេគឺជាអ្វីប្រតិកម្មជំនួសទ្វេគឺជាប្រតិកម្មនៃការផ្លាស់ប្ដូរបន្ទុកវិជ្ជមានឬអវិជ្ជមានសម្រាប់សមាសធាតុអ៊ីយ៉ុង2ចាខាងក្រោមនេះគឺជាឧទាហរណ៍ដែលបង្ហាញអំពីប្រតិកម្មជំនួសទ្វេចាអញ្ចឹងនៅក្នុងនេះដែរគឺជាប្រតិកម្មនៃកាល់ស្យូមកាបូណាតមានប្រតិកម្មជាមួយនឹងអាស៊ីតក្លរិត្រិកវាផលិតបានទៅជាកាល់ស្យូមក្លរ៉ូបូកនឹងអាស៊ីតកាបូណាតចាអញ្ចឹងវាជំនួសម៉ូលេគុលដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងការជំនួសដែលយើងមានបញ្ជាក់នៅសញ្ញាព្រួញអ្នកទាំងអស់គ្នាមើលថាតើការជំនួសយ៉ាងដូចម្តេចយើងមានបង្ហាញនៅក្នុងសញ្ញាព្រួញចាអរគុណចាអញ្ចឹងនៅក្នុងនេះអ្នកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការកំណត់ថាតើរវាងរូបភាព A និងរូបភាព B មួយណាជាប្រតិកម្មជំនួសទល់មួយណាជាប្រតិកម្មជំនួសទ្វេចាអ្នកគ្រូជឿថាអ្នកទាំងអស់គ្នាពិតជាមានចម្លើយនៅក្នុងចិត្តហើយចាអញ្ចឹងរូបភាព A គឺជាប្រតិកម្មជំនួសទល់រីឯរូបភាព B គឺជាប្រតិកម្មជំនួសទ្វេចាអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបាននៅចម្លើយត្រឹមត្រូវមែនទេចាអ្នកទាំងអស់គ្នាត្រូវធ្វើលំហាត់អនុវត្តនៅខាងចុងមេរៀនរបស់យើងដោយអ្នកគ្រូបានបង្ហាញនៅក្នុងវីដេអូនេះដែរហើយក៏មាននៅក្នុង textbook យើងដែរចាអញ្ចឹងបើមានជាចម្ងល់អីអាចសួរអ្នកគ្រូបាននៅក្នុងម៉ោងនៅពេលដែលយើងជួបគ្នាហើយយើងនឹងធ្វើការពិភាក្សាជាក្រុមនៅក្នុងថ្នាក់បន្ថែមចាបើមានជាសំណួរអ្នកទាំងអស់គ្នាអាចកត់ហើយយើងនឹងពិភាក្សាបន្ថែមនៅក្នុងថ្នាក់របស់យើងចាអរគុណចំពោះការតាមដាននៅវីដេអូ